ស្ត្រីយើងហ្នឹងចេះចាំតែឲ្យប្តីគេកេះយ៉ាជាពិសេសនារីខ្មែរយើងហើយក៏ពិតស្រឡាញ់ប្តីដែរប៉ុន្តែងក់ងមដល់ដល់ខឹងវិញណាចាំឲ្យប្តីកេះ4 10ថ្ងៃហ៎បើសិនប្តីមិនកេះមិនហៅទេដេកបាយខ្នងខឹងរហូតហ្នឹងហើយមានបរិសគាត់សួរសំណួរហ្នឹងមកខ្ញុំគាត់ថាខ្ញុំតាំងពីរៀបការមកប្រពន្ធខ្ញុំអត់ដែលចាប់ផ្ដើមមុនទេប្រពន្ធខ្ញុំអត់សូវមានចំណងដូចនារីគេផ្សេងហើយខ្ញុំស្ដាប់វីដេអូបងចិន្តាទៅ ស្ដាប់ទៅស្រីស្រីគេផ្សេងគេមានចំណងអាប្រពន្ធខ្ញុំក៏អត់សូវមានចំណងទេអញ្ចឹងចង់គាត់ចង់រកវីតាមីនរកថ្នាំអីឲ្យប្រពន្ធគាត់ញ៉ាំដើម្បីប្រពន្ធគាត់ហ្នឹងមានចំណងខ្ញុំថាអត់ចំណងមិនគាត់ថាចេះប្រពន្ធខ្ញុំតខ្ញុំកេះខ្ញុំគៀវខ្ញុំដូចថាចាប់ផ្ដើមមុនអញ្ចឹងទៅគាត់បានគាត់ទៅដែរខ្ញុំថាចុះពេលយើងគេងនៅមួយគ្នាប្រពន្ធបានល្អអត់បានដល់សេចក្តីសុខអត់គាត់មានទឹកសំណើមគាត់មានអីគាត់ព្រម គេងនៅជាមួយយើងតាំងពីដើមដល់ចប់គាត់ថាព្រមតាឲ្យតែខ្ញុំកេះខ្ញុំអីចឹងទៅប្រពន្ធអត់ថាអីទេគាត់ចាប់ផ្ដើមដែរប៉ុន្តែបើថាពេលខ្លះខានយូរមួយអាទិត្យពីរអាទិត្យឯងគាត់មិនដែរលោវៈគាត់ថាមិនដែរខ្វាយខ្វល់ដាស់តឿនប្តីកេះគៀវប្តីដូចគេសោះប៉ុន្តែគាត់រៀងថាអាសັບអសល់ហើយរៀងមួម៉ៅដែរអញ្ចឹងណាគាត់ថារៀងមួម៉ៅរៀងខឹងច្រើនក្នុងករណីដែរខានយូរមួយអាទិត្យអីបើសិនជាអត់ឃើញគាត់កេះអត់ឃើញគាត់អឺរដល់ចឹងហើយ ខ្ញុំថាអាហ្នឹងប្រពន្ធយើងមិនខ្សោយទេប្រពន្ធយើងល្អតាប្រពន្ធយើងគាត់មានអារម្មណ៍មានចំណងធម្មតាហ្នឹងឯងក៏ប៉ុន្តែគ្រាន់តែថាអញ្ចេះស្ត្រីខ្មែរយើងគាត់អំអៀនច្រើនគាត់លាក់កំនួចយើងនិយាយមួយម៉ាត់ចេះគាត់លាក់កំនួចគាត់មិនសូវហ៊ានបញ្ចេញទេហើយអញ្ចឹងចរិតស្រីខ្មែរទៀតគឺថាតាំងពីដើមណានៃមកគឺអឺធម្មតាហ្នឹងគឺចូលចិត្តឲ្យប្តីហ្នឹងអ្នកចាប់ផ្ដើមមុនចាស្ត្រីខ្មែរមិនអាចចាប់ផ្ដើមទៅលើបរោះមុនទេដោយសារគាត់គិត រឿងអៀនខ្មាស់ហើយមួយយ៉ាងទៅស្រីខ្មែរ10នាក់វាមាន9នាក់ឯងបែបអញ្ចឹងណាហើយសំខាន់យើងសង្កល់មើលថាប្រពន្ធយើងហ្នឹងពេលយើងគេងនៅគាត់ព្រមមួយអត់បើគាត់អត់ចូលចិត្តគាត់អត់មានចំណងគាត់រុញយើងចេញហើយគាត់បដិសេធហើយហ្នឹងហើយតែនេះមានណាពេលប្តីចាប់ផ្ដើមគឺគាត់រំជើបបញ្ជូលគាត់មានទឹកសំណើមមានអីដែរហ្នឹងហើយពួកគាត់ទៅអាយុ30ជាងហ្នឹងមានអីត្រូវអត់អារម្មណ៍អញ្ចឹងបរោះខ្លះឃើញគាត់យល់ខុសហីគាត់ថាឃើញយើងអត់ដែរកេះគៀវគាត់អត់ដែរយើងចាប់ផ្ដើមមុនអត់ដែរយើងមេះម៉ោះគាត់មុនគាត់ថាយើងជាមនុស្សស្រីដែលអត់មានចំណងអញ្ចឹងស្រីស្រីគួរតែចាប់អារម្មណ៍កន្លែងហ្នឹងបន្តិចទៅណាចាយើងប្តីយើងប្រពន្ធយើងទេយើងចាប់ផ្ដើមមុនម្ដងមកកាលហ្នឹងគឺបរោះចូលចិត្តណាបរោះចូលចិត្តឲ្យយើងលូកលាន់គាត់មុនណាហើយបើយើងតាំងពីការរហូតដល់ចាស់ទល់ថ្ងៃជរាកោងក្រមមិនដែលបានប៉ះប្តីមុនចាំតែប្តីឲ្យកេះរហូតណាគាត់មានការយល់ច្រឡំថាយើងជាមនុស្សស្រីអត់មានចំណងឃើញទេហ្នឹងហើយរហូតដល់បរោះមួយចំនួនគេថាអូយប្រពន្ធគេឬក៏ស្រីខាងក្រៅគេមានចំណងកេះគៀវប្តីមុនរហូតហើយទៅយល់ខុសថាប្រពន្ធឯងហ្នឹងអត់មានចំណងអញ្ចឹងស្រីស្រីយើងគួរដូរគំនិតដែរប្តីយើងដូចឲ្យមានថោកទាបអីទេណោះយើងគួរតែចាប់ផ្ដើមមុនទៅហើយយើងសាក់យើងយើងធ្វើមើលបំប្តីយើងមានអារម្មណ៍ល្អស្រឡាញ់យើងខ្លាំងហើយគាត់ពុះកញ្ជ្រោលហើយអឺបើយើងមិនចង់ធ្វើរាល់ពេលគឺយើងធ្វើយូរយូរម្ដងទៅវាប្លែកអារម្មណ៍ដែរបើប្តីគេថាចុយម៉ែហ្វុនឯងនេះយើងចង់អីអញ្ចឹងគាត់លេងមកអស់ដៃចាអានេះជារឿងពិតណាចាប្រុសគាត់ខំប្រឹងថាងដើររកថ្នាំរកអីវីតាមីនលេបខេងលោថាប្រពន្ធខ្ញុំមិនសូវមានចំណងគេថាអត់ទេពុនគាត់មានអារម្មណ៍ចំណងល្អទេតែស្ត្រីខ្មែរមួយចំនួនគឺចឹងហើយចឹងកុំប្រកាន់គាត់បើយើងអាចនិយាយគ្នាទៅបើសិននិយាយឲ្យប្រពន្ធថាអូយអត់ទេអឺខ្ញុំមិនចេះទេបងឯងអត់ចាប់ដើមមុនបងឯងអត់កេះគៀវខ្ញុំដុតមុនមានន័យថាបងឯងអឺមានស្រីផ្សេងមកឯងឈប់ស្រឡាញ់ខ្ញុំយេគាត់គិតចឹងវិញគាត់ចាំមើលប្តីកេះគៀវគាត់រហូតហ្នឹងហើយបើប្តីអត់សូវបានកេះគៀវគាត់មួម៉ៅគាត់ខឹងចាគាត់រៀងគាត់មិនបញ្ចេញទេប៉ុន្តែគ្រាន់តែគាត់អារម្មណ៍ទៅគាត់ឃើញគាត់ប្លែកខ្ញុំថាឃើញហ៎នឹងការគិតគាត់ចាំមើលថាចុយប្តីអញមិនចេះធ្លាប់តែកេះគៀវអញមុនដល់ឥឡូវឃើញស្ងាត់ឈឹងចឹងបែបសង្ហៃមានស្រីដើរខូចណាអារម្មណ៍គាត់ទៅគិតចឹងវិញអញ្ចឹងស្រីស្រីគួរតែដូរគំនិតដូរចរិតតិចទៅណាក៏ប៉ិតប្រុសល្អមួយចំនួនគាត់មិនសូវចង់ទៅខូចក្រៅទេណានឹងគេយើងនិយាយថាប្រុសល្អណាប៉ុន្តែត្រូវដឹងថាប្រុសល្អមួយចំនួនអាចទៅខូចក្រៅដោយសារកត្តានៅក្នុងផ្ទះដែលដូចថារៀងជំរុញគាត់រៀងជំរុញគាត់ណាហ្នឹងហើយអញ្ចឹងសង្ឃឹមថាស្រីស្រីអាចកែខ្លះដែរម្ដងមកកាលលូកលាន់ប្តីមុនទៅវាគ្មានទៅថោកទាបអីទេប្តីយើងចាតោះឥឡូវចូលរួមទឹកគ្រឿងមួយខ្ញុំទឹកគ្រឿងនេះរៀងអន់បន្លែដោយសារប្អូនធ្វើឲ្យខ្ញុំញ៉ាំទឹកងាកមិញប៉ុន្តែខ្ញុំឡើងទៅញ៉ាំអីជាមួយភ្ញៀវទៅខ្ញុំនេះទៅ ក៏ទឹកគ្រឿងហ្នឹងវាទៅជាកម្ដៅពីសាមានពងថៃមានអីហ្នឹងតិចទៀតខ្ញុំចិត្តគ្រាប់ត្នោតទុកញ៉ាំចាហើយនេះបន្លែទាំងម្សិលមិញស្រស់ស្អំស្រស់អីតោះឥឡូវចាប់ផ្ដើមមួយខ្ញុំនៅកន្លែងនេះខ្ញុំមកស្ងាត់ញ៉ាំអង្គុយនឹងលើតុស្ងាត់តែឯងអញ្ចឹងស្រួលតុកញ្ចាស់គៀនលបងហើយអញ្ចឹងទៅក្រោមអាដើមស្អីគេនេះយ៉ាដើមសកែ តោះ enjoy មួយគ្នាអាហារថ្ងៃត្រង់ភ្ញៀវគាត់មកចាំខ្ញុំញ៉ាំអីទៀតហើយភ្ញៀវចូលមកហាងនេះតែគាត់ស្គាល់ខ្ញុំពេលណាគាត់ធ្លាប់ឃើញជា fan ខ្ញុំហ្នឹងគាត់ថាហៅបងចូលរួមគោះកែវមួយគ្នាដែរខ្ញុំល្ងាចតិចបានទៅឲ្យគាត់ភាសាមុនចុះហើយយោជូនមកឲ្យថៃកេះថៃអីភ្ញៀវ order ទាំងអស់ម្ហូបតែគាត់ឲ្យខ្ញុំញ៉ាំដោយ free អត់នេះទេគាត់ pay លុយឲ្យម្ចាស់ហាង okay តោះ enjoy lunch time.